អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយអេងគីមហុងខៀវសំផនយាយថាការដាក់ទោសរុករាត់ប្រៀបដូចជាផ្ដាល់អំណោយទៅដល់វៀតណាមតុលាការកំពូលកាលពីម្សិលមិញទាត់ចោលបណ្ដឹងប្រឆាំងនឹងនាយកាឃុំខ្លួនរបស់លោកកឹមសុខអង្គការអន្តរជាតិនៅក្នុងប្រទេសសេរីលើកឡើងថាចំនួនជនស៊ីវិលស្លាប់ព្រោះប្រតិ
ជាបណ្ដឹងមួយហើយបណ្ដឹងសារទុកដោយលោកជុងជុងី
ការពីរុស្ស៊ីលម្សិលមិញប្រជាប្រដ្ឋបានផ្ទុះការតវ៉ាបាត់ផ្លូវនៅខាងលិចអង្គរដើម្បីស្វែងរកដំណោះស្រាយចំពោះសកម្មភាពរុះរើផ្ទះរបស់ពួកគាត់ដោយអាជ្ញាធររដ្ឋអាមេរិកគួរបញ្ជាក់ជូនថាសកម្មភាពសាងសង់និងចាក់ដីបំពេញសំណងខុសច្បាប់នៅក្នុងតំបន់អង្គរមានជាង 6 ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាបានគូបញ្ជាក់ថាការជួញដូរសត្វព្រៃមិនត្រឹមតែជាការគំរាមកំហែងដល់ការរស់នៅរបស់សត្វព្រៃប៉ុណ្ណោះទេវាថែមទាំងគំរាមកំហែងដល់សន្តិសុខនិងស្ថិរភាពហើយជាលទ្ធផលអាចបំផ្លាញដល់សេដ្ឋកិច្ចនិងសង្គមរបស់ប្រជាសហគមន៍រងគ្រោះទៀតផងនៅក្នុងឱកាសជួបជាមួយនឹងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាលើកការទប់ស្កាត់ការជួញដូរសត្វព្រៃនៅកម្ពុជាដែរលោកឯកអគ្គរដ្
ដែលបានបង្កើតជាកម្មវិធីសម្រាប់បណ្ដាញឧក្រិដ្ឋជនពីព្រោះការប្រឆាំងនឹងបទល្មើសសត្វព្រៃត្រូវបានគេដាក់ជាអាទិភាពទាបសម្រាប់រដ្ឋាភិបាលជាច្រើននៅលើសកលលោក ដែលឡែកក្រុមការងារដើម្បីដោះស្រាយទំនាស់ហៅថា ACT បារុកឃើញថាសារព័ត៌មានឯករាជ្យមានតែ16%ប៉ុណ្ណោះដែលបានចុះផ្សាយព័ត៌មានមុននិងក្រោយការបោះឆ្នោតចំណែកសារព័ត៌មានបែប បាទតាមអង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់ហៅកាត់ថា ACT សារព័ត៌មានបែបភាសាគឺជាសារព័ត៌មានដែលបង្ហាញយ៉ាងច្បាស់ឬដែលបង្កប់នៅសារដែលបង្កចំនួនបំផ្លាញអ្នករដីការឃោសនាលើកដំកើងព័ត៌មានបង្ហាញតែវិរជននិងសម្ដៅលើតែជ័យជំនះតែភាគីដែលខ្លួនគ្រប់គ្រងប៉ុណ្ណោះរីឯសារព័ត៌មានបែបសន្តិភាពវិញគឺជាសារព័ត៌មានដែលសរសេរអត្ថបទព័ត៌មានបង្ហាញស្វែងយល់ទៅលើទំនាស់ស្វែងរកការពិតពីគ្រប់ភាគីមិនត្រូវ លើកយកតែបុគ្គលសំខាន់ត្រូវមានការផ្ដោតទៅរកអ្នកដែលគ្មានសម្លេងស្វែងរកដំណោះស្រាយនិងការដោះស្រាយទំនាស់នៅក្នុងប្រព័ន្ធផ្សព្វផ្សាយ ចំពោះទិន្នន័យដែលអង្គការក្រុមការងារដើមបីដោះស្រាយទំនាស់លើកយកមកបង្ហាញនេះគឺជូនទៅតាមការសិក្សាស្រាវជ្រាវទៅលើសារព័ត៌មានដែលតាក់ទងនឹងដំណើរការនៃការបោះឆ្នោតឃុំសង្កាត់ចំនួន10ស្ថាប័នដែលក្នុងនោះរួមមានវិទ្យុជាតិអន្តរជាតិ5ស្ថាប័ននិងវេបសាយរបស់កាសែតជាតិនិងអន្តរជាតិចំនួន5ស្ថាប័នទៀតការសិក្សាស្រាវជ្រាវនេះបានធ្វើឡើងនៅចន្លោះថ្ងៃទី20ឧសភាដល់ថ្ងៃទី20មិថុនាឆ្នាំ2017តាមរយៈការសិក្សានេះគឺសារព័ត
ដែលមានការប្រកាសថាមានការបោះឆ្នោតនៅក្នុងស្រុកតែម្ដងលោកផុសសវណ្ណតំណាងក្រសួងព័ត៌មានកម្ពុជាបានលើកឡើងថារបាយការណ៍របស់អង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់ហៅកាត់ថា ACT នេះគឺអាចទទួលយកបានជាលក្ខណៈបឋមសិនប៉ុណ្ណោះដោយលោកមិនទាន់ឯកភាពទាំងស្រុងនោះទេមិនទាន់ឯកភាពទាំងស្រុងក៏ព្រោះថាក្រសួងត្រូវការសិក្សាបន្ថែមទៀតចំពោះរបាយការណ៍នេះ ចំណែកលោកខុងពុធានិងនាយកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ជបវិញបានក៏សម្គាល់ស្រដៀងគ្នានឹងអង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់ដែលថាក្នុងដំណើរការបោះឆ្នោតឃុំសង្កាត់កន្លងទៅនេះសារព័ត៌មានខ្លះបានផ្ដល់ព័ត៌មានមានលក្ខណៈអព្យាក្រឹតនិងខ្លះទៀតមានលក្ខណៈលម្អៀងតែលោកមិនបានបង្ហាញឲ្យចំតាមត្រង់ទេថាតើសារព័ត៌មានទាំងនោះមានសារព័ត៌មានអ្វីខ្លះឡើយ បាទទោះជាបែបនេះក្តីលោកខុងពុធានៅតែវិដំឡៃខ្ពស់ដោយគូមិនចាត់ថាសម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណានិសារពតមានបានផ្ដល់ព័ត៌មានលក្ខណៈវិជ្ជមានច្រើនដល់ពលរដ្ឋដែលជាម្ចាស់ឆ្នោតបាទតាមលោកខុងពុធានៅដែរនេះក៏ព្រោះថាគោច្បាប់បានរឹតបន្តឹងច្បាប់បន្ថែមទៀតចំពោះការផ្ដល់ព័ត៌មានពីការបោះឆ្នោតដល់ពលរដ្ឋ បាទតាមប្រតិទិនតេតតងទៅនឹងដំណើរការបោះឆ្នោតនៅថ្ងៃទី21មិថុនានេះគឺជាថ្ងៃបិទបញ្ចប់ឈប់ទទួលពាក្យបណ្ដឹងមុននឹងឈានទៅប្រកាសលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី23មិថុនាស្អែកយ៉ាងណាក៏ដោយក៏ត្រឹមម្សិលមិញបណ្ដឹងដែរក៏ច្បាប់ទទួលបានជាង60ត្រូវបានដោះស្រាយចប់សពគ្រប់អស់ហើយនៅតាមការិយាល័យមួយចំនួនគួរក៏សង្កត់ថាក្នុងចំណោមបណ្ដឹងទាំងអស់មានបណ្ដឹងជាង30ដែលភា
ហើយក៏ជាអ្នកដែលបានចូលរួមក្នុងការដោះស្រាយបញ្ហាដែលកើតឡើងនៅក្នុងប្រព័ន្ធផ្សព្វផ្សាយលោកហងពុធានអ្នកនាំពាក្យកោជបោពន្យល់ប្រាប់អ្នកប្រាប់អ្នកកាសែតកាលពីម្សិលមិញថាកោជបោសម្រេចច្រានចោលដោយសារតែបណ្ដឹងទាំងនោះមិនគ្រប់លក្ខណៈលោកហងពុធា មូលហេតុដែលកោជបោមិនយកបណ្ដឹងនោះមកដោះស្រាយក្នុងការរាប់ឡើងវិញដោយសារតែបណ្ដឹងនោះពុំគ្រប់លក្ខណៈដើម្បីដោះស្រាយទៅតាមនីតិវិធីណាក្នុងនោះភាពលំអៀងនៅការយឡ័យគណៈបញ្ញោបាយបានបណ្ដឹងមកគឺទៀបជាង 0.5% គឺបានន័យថាມັນប្រដឹងតាមឋានានុក្រមនៃគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតគណៈកម្មការរាជនីយខេត្តរៀបចំការបោះឆ្នោតមកកោជបោនោះគឺប្រដឹងផ្លោះមកកោជបោទាំងដងហ្នឹងក៏ខុសនីតិវិធីដែលកោជបោមិនអាចទទួលបោះស្រាយបានដែរណាទី 3 มันอาจดอสรายบันดังได้ในเพดบันดังนั้นมันมีเพียบจะตรงนั่งกายลายบัชนาวเดี๋ยวน้องกายลายคือตาประบายกามอ๋อคือมันมีเพียบมันปลอกได้ไอ้การลาวนะขณะปั่นโยบายจะออกบานสัญญาชอตลิกาไอ้ซอมรุมตัวโยบานออกนี่เฮ้ยให้สลับแต่มีการดักเพียบบันดังนะเฮ้ยก็จะบอกคอนเสิร์ตเคยจะบันดังคลาสจีบันดังตามใบบกกลนะโดยการยกเคยจีระเบียบบกกลตะวิ่งนะเยอะคล้ายจะคือให้พอมันทำไมทำพอได้ก็จะบอกสำหรับทางจุนบันดังจำเรียบตะวิ่งทาง ក៏ជាបោះអបអរស្រ័យបណ្ដឹងនឹងទេបាទលោកស្រីមីធនាភូថងដែលត្រូវបានប្រមហាក្សត្រចេញព្រះរាជក្រឹត្យត្រាបង្គាប់តែងតាំងជាអភិបាលខេត្តកោះកុងនោះត្រូវបានប្រកាសចូលកាន់តំណែងជាផ្លូវការហើយកាលពីថ្ងៃម្សិលមិញលោកស្រីមីធនាភូថងត្រូវបានតែងតាំងជាអភិបាលខេត្តកោះកុងចំនួនលោក 4 លើកកាលពីថ្ងៃទី 6 មីធនាសូមជម្រាបជូនថាកាលពីថ្ងៃសៅរ៍សប្ដាហ៍មុនរដ្ឋាភិបាលបានសម្រេចផ្លាស់ប្ដូរអភិបាលរាជធានីនិងខេត្តដល
ដែលមានចៅហ្វាយក្រុងនិងចៅហ្វាយខេត្តចាក់បួនរូបត្រូវបានដំឡើងជាទីប្រឹក្សារបស់រដ្ឋាភិបាល ໃນក្នុងពិធីផ្ទេរតំណែងអភិបាលខេត្តកោះកុងកាលពីថ្ងៃម្សិលមិញនេះដែរលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងហត្ថលេខបានបញ្ជាឲ្យសមត្ថកិច្ចខេត្តកោះកុងទាំងអស់ធ្វើការស៊ើបអង្កេតករណីជួញដូរអាវុធខុសច្បាប់ចេញពីកម្ពុជាតាមច្រករបៀងខេត្តកោះកុងឈ្មោះទៅតាមប្រទេសភូមាដោយឆ្លងកាត់ប្រទេសថៃលោកសខេងក៏បានប្រាប់ទៅសមត្ថកិច្ចកម្ពុជាឲ្យសហការជាមួយនឹងភាគីថៃដើម្បីធ្វើការស៊ើបអង្កេត ករណីរត់ពន្ធអាវុធខុសច្បាប់នេះតើតើវាមានប្រភពចេញពីណាឲ្យពិតប្រាកដនិងថាអ្នកណាជាអ្នកពាក់ព័ន្ធនៅក្នុងរឿងនេះ កាលពីម្សិលមិញអាជ្ញាធរអប្សរាបានចុះអមអូយូជាមួយនឹងបណ្ឌិតសភាបតិកភណ្ឌចិនដើម្បីស្រាវជ្រាវនិងប្រមូលទិន្នន័យនានាសម្រាប់ការអភិរក្សនិងជួសជុលប្រាសាទបេងមីលីបាទតាមអាជ្ញាធរអប្សរាការចុះថ្លែងការនេះគឺជាជំហានដំបូងនៃកិច្ចខិតខំប្រឹងប្រែងរបស់អាជ្ញាធរអប្សរានៅក្នុងការស្វែងរកកិច្ចសហការអន្តរជាតិលើការជួសជុលប្រាសាទបេងមីលីអនុស្សរណៈនេះធ្វើឡើងបន្ទាប់ពីមានកិច្ចខិតខំប្រឹងប្រែងរបស់អាជ្ញាធរអប្សរានៅក្ន
ដែលកន្លងមកមានភាពលំបាកខ្លាំងសូមស្ដាប់ប្រសាសន៍របស់លោកលងកុសលអ្នកនាំពាក្យអាជ្ញាធរជាតិអាប់ស្រាដូចតទៅ លោកសារណៈយើងគ្នារវាងកម្ពុជាជាមួយនឹងខាងពាណិជ្ជកម្មម្សិលមិញនេះគឺជាជំហាននាក្នុងការប្រមូលឯកសារគឺថាធ្វើការងាររួមគ្នាមួយដើម្បីអាចឲ្យយើងធ្វើការងាររួមគ្នាមួយប្រមូលធ្វើការសិក្សាប្រមូលព័ត៌មានទាំងផ្នែកបុរាណវិទ្យាទាំងផ្នែកប្រវត្តិសាស្ត្រទាំងផ្នែកស្ថាបត្យកម្មរបស់ប្រាសាទនេះបាទបាទដើម្បីបានជាឯកសារគោលសម្រាប់ងាយស្រួលក្នុងការវិនិច្ឆ័យ សូមជម្រាបជូនថាប្រាសាទបេងមីលាបានកសាងឡើងនៅសតវត្សទី12តាមរចនាបថអង្គរសាងសង់លើផ្ទៃដីរៀបស្មើទំហំ14ហិកតាមានកំពែងបីជាន់ដើម្បីឧទ្ទិសថ្វាយដល់ព្រះអាទិទេពក្នុងព្រាហ្មណ៍សាសនានិកាយវិស្ណុនិយមប្រាសាទនេះមានទីតាំងនៅភូមិបេងមីលាឃុំបេងមីលាស្រុកស្វាយលើខេត្តសៀមរាបនាទិសអាគ្នេយ៍នៃភ្នំគូលែនចម្ងាយជាមានចម្ងាយ73គីឡូម៉ែត្រពីទីក្រុងសៀមរាប
ยมมังกัดมีนกรณีบังสำหรับบรมเนี่ยในกบายสต็อปจำกาโมนจุดวัดหันตามบรรดาเพลย์แปลงระดับน้องสังกัดตุนเลบาซะสะใสเนยกันไลน์กัดให้ดังท้าบัวระได้รองกับบังสำหรับนุกือจินเนอรัตโมโตกังใบจำนายขมันกับเพลิงจีโมโตมาไอคอนสะสับประบาดจนรองครัวตะบานยกมอกและสะตกเนยสะสะสับในขนมมุนตีปีศาจเลี้ยงเชี่ยมกบายมุนตีเป็ดกาลแมดกระตรมปรกนี้สมัติกัดมันตอนอ่างปีมูลหัดในกับบังสำหรับการปีหยกใหม่นิดในลอยเต ยังประดังปอดมีนอันตรายจิตอังปีกรอบสำนอได้ก้องกำลังสำปอนอันตรายจิตดักน้อมสารอดอเมริกบังจำและนำใบกำติกปุ่ยจีฮันอังการอิสลามในซีรีส์มันสำลับจนซิวเวลจรานะเกิดขึ้นระยะเปิลมวยไทยนี้มีนจนซิวเวลอย่างฮาวิบวนรอยจะสับปีเนี่ยมันสลับบัดบองชีวิตปอลคือเจียจำนวนมวยถ้วยจีปีบาเพียบเทียบหนึ่งชนะมนนี้บัดตามการคุบิเจระบังอังกาสังเกตการสืบมนุษย์ในซีรีส์เองสักมันจุนปอดมีนปุ่ยนะ បតាមអង្គការអ្នកសង្កេតការណ៍សិទ្ធិមនុស្សនៅស៊ីរីពីថ្ងៃទី23ខែឧសភាដល់ថ្ងៃទី22មិថុនាគឺជារយៈពេលដែលមានជនស៊ីវិលស្រាប់ច្រើនជាងគេបង្អស់កិត្តចាប់តាំងពីសម្ព័ន្ធមិត្តអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកបានបើកប្រតិបត្តិការវាយប្រហារផ្លូវអាកាសកំចាត់ពួកអង្គការរដ្ឋអ៊ីស្លាមនៅស៊ីរីថ្ងៃទី23កញ្ញា2014មក នៅរវាងពីថ្ងៃទី22មេសាដល់ថ្ងៃទី23ឧសភាជនស៊ីវិល២២៧៥នាក់បានស្លាប់ហើយមួយខែក្រោយមកទៀតជីវិតជនស៊ីវិល៤៧នាក់ក្នុងនោះ133នាក់ត្រូវបានបញ្ចប់ដោយក្របកំភ្លើងរបស់កងសម្ព័ន្ធមិត្តអន្តរជាតិដែលដើរទិសវាយប្រហារទៅលើតំបន់ជីហាត់នៃភាគខាងជើងនិងខាងកើតប្រទេសស៊ីរី បតាមនយោបាយអង្គការអ្នកសង្កេតការណ៍សិទ្ធិមនុស្សចំនួនជនស៊ីវិលរងគ្រោះដល់ជីវិតដោយប្រសាប្រតិបត្តិការយោធាផ្លូវអាកាសបានឡើងដល់ទៅ៦៦នាក់ក្នុងនោះ403នាក់គឺជាកុមារនិង333នាក់ជាស្ត្រីសម្ព័ន្ធអន្តរជាតិតែងតែចេញធ្វើប្រតិបត្តិការវាយប្រហារផ្លូវអាកាសដើម្បីជួយជំនួយដល់កងកម្លាំងប្រយុទ្ធថ្មើរជើងនៃកងយុទ្ធជនប្រជាធិបតេយ្យសេរីឬក៏កងកម្លាំងគូនីស្ថានអារ៉ាប់នៅរាខាជុងរុកដ៏ធំរបស់ពួកជីហាដរ៉
ជាច្រើនលានអ្នកផ្សេងទៀតបានខ្លាចជាជនភៀសខ្លួនឬក៏បំលាស់ទី នៅថ្ងៃសុក្រទី28មិថុនាម្សិលមិញនេះតុលាការរបស់កូរ៉េតុលាការរបស់ប្រទេសកូរ៉េបានសម្រេចកាត់ទោសស្ត្រីឆយសុនស៊ីលមនុស្សចំណិតរបស់អតីតប្រធានាធិបតីកូរ៉េខាងត្បូងលោកស្រីប៉ាក់កុនហេឲ្យជាប់ពន្ធនាគារ3ឆ្នាំពីបទពុករលួយដោយហេតុតែលោកស្រីឆយសុនស៊ីលនេះឯងដែលលោកស្រីប៉ាក់កុនហេត្រូវជួបរឿងអាស្រូវពុករលួយថ្នាក់ជាតិរហូតខ្ទាតចេញពីអំណាច ប៉ារីបាល់យុទ្ធនាការទីក្រុងកៃឡានៅថ្ងៃម្សិលមិញនិងនៅថ្ងៃសៅរ៍នេះនៅក្នុងឱកាសទិវាពិភពលោកស្តីពីកីឡាអូឡាំពិកថ្ងៃទី28មិថុនាអាជ្ញាធរក្រុងប៉ារីបានរៀបចំសកម្មភាពកីឡាដូចជាការរត់ប្រណាំងអុំទូកនៅតាមទីតាំងទេសចរណ៍សំខាន់ៗដូចជានៅទន្លេសែនឬក្បែរអគារទូអេហ្វែលប៉ារីខំប្រឹងបញ្ចេញស្នាដៃមុខមករបស់ខ្លួនដើម្បីទាក់ទាញអ្នកទេសចរនិងដើម្បីផ្សព្វផ្សាយបេក្ខភាពរបស់ខ្លួនដែលចង់ធ្
ពិភពលោកប៉ារីបានរៀបចំព្រឹត្តិការណ៍កីឡាគ្រប់វិញ្ញាសានៅតាមទីតាំងទេសចរសំខាន់ៗជាច្រើននៅក្នុងក្រុងតំបន់ជុំវិញទន្លេសែនកណ្ដាលក្រុងប៉ារីត្រូវបានគេផ្ដោតសំខាន់ដោយបានរក្សាទំហំដីជាង 200,000 ម៉ែត្រការ៉េសម្រាប់រៀបចំកីឡាច្រើនប្រភេទតាំងតែពីកីឡាអត្តពលកម្មបាល់បោះបានប្រួយឬក៏លោតទឹកជាដើមប៉ារីចង់ធ្វើឲ្យកងសម្រាប់ខ្លួនលេចចេញជារូបរាងឡើងនោះគឺប្រែខ្លាយរដ្ឋធានីទេសចរមួយនេះឲ្យទៅជាសួនកីឡាអូឡាំពិក Place de l'Étoile, comme l'un des sports dans un camp de Paris, très bonne plaie, clair, retiré, ville, vont pour un camp, comme l'un des sports de l'Esplanade des Invalides, très bonne, quand j'ai été qu'un l'un d'autre,
ទន្លេសានវិញដែលធ្លាប់តែស្គាល់ទូកកំសាន្តបើកបកដឹកអ្នកទេសចរនៅក្នុងរយៈពេល២ថ្ងៃនេះត្រូវបានវាទីដោយទូកអុំទូកដងតូចៗពីពេញផ្ទៃទឹក ហើយអ្វីដែលអស្ចារ្យហើយទាក់ទាញភ្នែកមហាជនជាងគេនោះគឺផ្លូវរត់ប្រណាំងពណ៌ក្រហមចម្ងាយ100ម៉ែត្រដែលគេសង់បណ្ដែតនៅលើទន្លេសែននៅមិនឆ្ងាយប៉ុន្មានពីអគារដែលទួយហ្វែលក្រៅពីមានការចូលរួមពីចៅហ្វាយក្រុងប៉ារីហើយនិងកីឡាករល្បីៗរបស់បារាំងមហាជនបារាំងហើយនិងអ្នកទេសចរបរទេសត្រូវបានគេលើកទឹកចិត្តផងដែរឲ្យចូលរួមលេងកីឡានៅតាមទីតាំងដែលរៀបចំឡើងដោយក្រុងប៉ារី រដ្ឋប្រភេទកីឡាដែលក្រុងប៉ារីបានរៀបចំភ្លុកទឹកភ្លុកដីនៅពីថ្ងៃនេះគឺសុទ្ធសឹងតែជាវិញ្ញាសាកីឡាដែលគេឃើញមាននៅក្នុងការប្រកួតកីឡាអូឡាំពិកដែលរៀបចំសកម្មភាពកីឡានៅតាមទីសាធារណៈនៅក្នុងក្រុងប៉ារីអាជ្ញាធរប៉ារីចង់បង្ហាញដល់អន្តរជាតិជាពិសេសចង់បញ្ចុះបញ្ចូលគណៈកម្មាធិការអូឡាំពិកឲ្យឃើញថាប៉ារីមានប្រជាជនដែលចូលចិត្តគ្រប់គ្រងស្នេហាកីឡាហើយនឹងប៉ារីមានសមត្ថភាពគ្រប់គ្រាន់ដ
tikrong Los Angeles របស់ អាមេរិក ដើម្បី ធ្វើ ជា ម្ចាស់ ផ្ទះ រៀបចំ ការ ប្រកួត កីឡា អូឡាំពិក ឆ្នាំ 2024 គេ មិន បាន ប្រាប់ ឲ្យ ដឹង ទេ ពី ទំហំ ទឹក ប្រាក់ ដែល គេ បាន ចាយ សម្រាប់ សកម្មភាព កីឡា ដ៏ កក់ កេង នៅ ពី ថ្ងៃ នេះ ក៏ ប៉ុន្តែ អ្នក រៀបចំ កម្មវិធី គ្រាន់ តែ ពន្យល់ ថា ព្រឹត្តិការ កីឡា ពី ថ្ងៃ នេះ ស្ថិត នៅ ក្នុង ខ្ទង់ ចំណាយ ប្រមាណ 60 លាន អឺរ៉ូ ដែល ប៉ារី ត្រូវ ប្រើ សម្រាប់ ឃោសនា ធ្វើ យ៉ាង ណា ឲ្យ ប៉ារី បាន ឈ្នះ ខ្លាយ ទៅ ជា ម្ចាស់ ផ្ទះ រៀបចំ កីឡា អូឡាំពិក នៅ ឆ្នាំ 2024 វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីគោរពលោកអ្នកនាងកំពុងតែបងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ការផ្សាយរបស់យើងជាបន្តទៅទីនេះដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជានៅក្នុងសប្ដាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗរៀបចំជូនដោយវ៉ាន់សេគុនធាបន្តមកទៀតគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃខ្ញុំសុផលលើកឡើងអំពីការចូលរួមសម្រួលចរាចរណ៍ពីសាធារណជនចាំបាច់ទេសម្រាប់ស្ថានភាពចរាចរណ៍នៅកម្ពុជានិងចុងក្រោយគឺជានីតិបន្តជការរបស់អឹមណាវិនអំពី ការនេសាទសមុទ្រលែងទៅជួបគ្រោះថ្នាក់នៅពេលមានទ្រុសាប់ដៃនិងការព្យាករអាកាសធាតុបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះដែលបានកើតឡើងយើងស្ដាប់ការសរុបព្រឹត្តិការណ៍ទាំងអស់នោះឡើងវិញដោយវ៉ាន់សេគុនធាដូចតទៅ យើងសូមរៀបរាប់ពីព័ត៌មានសំខាន់ៗនៅក្នុងសប្តាហ៍នេះដោយផ្ដើមចេញពីលោកសំរងស៊ីមួយរយៈចុងក្រោយនេះលោកសំរងស៊ីអតីតប្រធានបកប្រឆាំងបានបញ្ចេញព័ត៌មានរសើបមួយចំនួនតាក់ទងនឹងលោកនាយកប្រធានហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាចំពោះប្រភពព័ត៌មានទាំងនោះលោកសំរងស៊ីបានអះអាងថាគឺលោកបានទទួលពីសមាជិកផ្ទៃក្នុងរបស់គណៈបកកណ្ដាលណៃក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានតតចោលដោយលើក
ថ្មីត្រៀមទៅប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់ខ្លួននេះបើយោងតាមសេចក្តីជូនដំណឹងរបស់លោកសកសេដ្ឋារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានក្រុមជួនបង្គោលប្រឆាំងអំពើពុករលួយផ្នែករដ្ឋបាលស៊ីវិលតាមរយៈអភិបាលរាជធានីខេត្តនៅថ្ងៃទី15មិថុនាសូមបញ្ជាក់ថាច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយបានតម្រូវឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលជាមន្ត្រីសាធារណៈមានអំណាចត្រួតត្រាដោយការបោះឆ្នោតត
ដែលចាត់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកថាគូចបោះថាជាស្ថាប័នស្ថិតក្រមការគ្រប់គ្រងរបស់បរទេសតាក់ទងទៅនឹងការចេញចំនួនបរិស័ទនៃអ្នកដែលបានទៅបោះឆ្នោតឃុំសង្កាត់ការពីដើមខែនេះយ៉ាងណាក៏ដោយនៅពាក្យក្រសួងមហាផ្ទៃបញ្ជាក់ថាគូចបោះត្រូវដាក់ពាក្យប្តឹងមកក្រសួងជាមុនសិនសូមស្ដាប់សរសេរពីសីដែលវិទ្យុយើងចាប់ផ្សាយកាលពីថ្ងៃច័ន្ទអ្នកនាំពាក្យក្រសួងមហាផ្ទៃ
ដែលបានអំពាវនាវឲ្យស្ថាប័នពាក់ព័ន្ធស្វែងរកជនដែលផ្សព្វផ្សាយព័ត៌មានបង្កាច់បង្ខូចស្ថាប័នរបស់ខ្លួនយ៉ាងណាក៏ដោយលោកខៀវសុភ័ក្រថាក្រសួងមិនអាចចាត់វិធានការណាមួយលើជនឬអ្នកប្រើប្រាស់បណ្ដាញសង្គមវិប្រហែលឬគូជបនោះឡើយលុះត្រាតែគូជបដាក់ពាក្យបណ្ដឹងមកក្រសួងជីវនសិនហើយបន្ទាប់ពីទទួលបានបណ្ដឹងពីគូជបក្រសួងមហាផ្ទៃនិងចាត់វិធានការភ្លាមៗតាមរយៈការកសាងសំណុំរឿងឬបញ្ជូនទៅកាន់តុល
ដែលបានបង្ហោះព័ត៌មានថាស្ថាប័នជំនាញមួយនេះស្ថិតក្រោមការគ្រប់គ្រងរបស់បរទេសជាព័ត៌មានដែលត្រូវបានគូចបោចាត់ទុកថាមានចរិតញុយញងបង្កាច់បង្ខូចឈ្មោះរបស់ស្ថាប័ន ជាការកសម្គាល់នៅក្នុងដំណើរការបោះឆ្នោតក្រុមប្រសាគមសង្កាត់អាណត្តិ4ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី4មិថុនាត្រូវបានអង្គការសង្គមស៊ីវិលជាតិអន្តរជាតិអ្នកខ្លាមើលថាបោះឆ្នោតរួមទាំងគណៈបកនយោបាយចាត់ទុកថាមានភាពល្អប្រសើរច្រើនបើធៀបទៅនឹងការបោះឆ្នោតអាណត្តិមុនៗរាប់តាំងពីដំណើរការចូលឈ្មោះបោះឆ្នោត លោកពេជ្ររ៉ស់ប្រធានគណៈបកយុវជនកម្ពុជានៅថ្ងៃទី20មិថុនាបានដាក់ពាក្យប្តឹងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិជាផ្លូវការទៅកាន់តុលាការក្រុងភ្នំពេញពីបទរើអើងមកលើគណៈបកនយោបាយតូចៗបាទតាមបណ្ដឹងដែលដាក់ទៅកាន់អัยការអមតុលាការក្រុងភ្នំពេញលោកពេជ្ររ៉ស់មិនបានទាមទារសំណងអ្វីទេតែកម្មវត្ថុនៃពាក្យបណ្ដឹងគឺចង់ទាមទាររោសេចក្តីថ្លៃថ្នូរជូនគណៈបកតូចៗតែប៉ុណ្ណោះ តើតោងនឹងប្រាក់ឈ្នួលកម្មករវិញដំណើរការចរចាប្រាក់ឈ្នួលអបអបរមារបស់កម្មករនិយោជិតកាត់ដេសម្រាប់ឆ្នាំ2013នឹងចាប់ផ្ដើមបោះជំហានជាបន្តបន្ទាប់ចាប់ពីខែក្រោយនេះតទៅក្រសួងការងារបានប្រើប្រាស់រូបមន្តចាស់ដែលទទួលបានជោគជ័យនៅក្នុងការកំណត់ប្រាក់ឈ្នួលអបអបរមារកម្មករកាលពីឆ្នាំទៅមិញដែលជាលទ្ធផលនៅក្នុងឆ្នាំ2017នេះកម្មករកាត់ដេសទទួលបានប្រាក់ឈ្នួលអបអបរមារចំនួន150,000ដុល្លារក្នុងមួយខែ ប្រាក់ឈ្នួលនេះមានសាជីពនៅកម្ពុជាលើកឡើងថានៅមិនទាន់គ្រប់គ្រាន់នៅឡើយទេដូច្នេះនៅឆ្នាំក្រោយប្រាក់ឈ្នួលកម្មករត្រូវតែច្រើនជាងនេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី21មិថុនាបានរំលឹកឡើងវិញនៅប្រវត្តិតស៊ូរំដោះប្រទេសចេញពីរបបខ្មែរក្រហមកាលពី40ឆ្នាំមុនក៏ប៉ុន្តែនៅក្នុងវេទិកានោះលោកហ៊ុនសែនបានប្រមានទៅដល់អ្នកវិភាគឲ្យត្រៀមក្រារមឈូសជំវិញការថាធិប្បាយនានាដែលលោកនាយករដ្ឋមន្ត្រីបានចាត់ទុកថាអាចបង្កទៅជាសង្គ្រាម ក្រៅពីនេះប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានប្រមានឲ្យអ្នកដែលចង់ផ្ដួលរំលំរដ្ឋាភិបាលតាមរយៈបដិវត្តន៍ពណ៌ឲ្យដកខ្លួនជាបន្ទាន់យើងស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ឡើងវិញ ការប្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺបានឆ្លើយតបទៅនឹងការអត្ថាធិប្បាយរបស់ក្រុមអ្នកវិភាគមួយចំនួនជុំវិញវោហារសាស្ត្រនៃសង្គ្រាមស៊ីវិលដែលលើកឡើងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅមុនការបោះឆ្នោតឃុំសង្កាត់ថ្មីៗនោះថាទំនងជាមានការបែកបាក់ផ្ទៃក្នុងនៅក្នុងចំណោមកងកម្លាំងប្រដាប់អាវុធរបស់លោកប៉ុន្តែផ្ទុយទៅវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាសង្គ្រាមពិតជាអាច
ដែលចូលចិត្តថាហ៊ុនសែននិយាយពីសង្គ្រាមប្រហែលជាក្នុងកងទ័ពមានការបែកបាក់តែខ្ញុំនៅតែបញ្ជាក់ថាអណ្ដាតរបស់ពួកនេះគឺជាមូលហេតុនៃសង្គ្រាមហើយបើសិនជាអស់លោកនៅតែនិយាយអំពីការប្រមាថការកំរាមសម្លាប់អស់លោកត្រូវត្រៀមក្រាមឈូសទុកឲ្យហើយខ្ញុំសូមពោលមាន
Cambodia. Mình hơi rộp bốt phút bí đầy nâng sân tỷ việc đi. Đói đầm lây ná cả đôi. Miền nè ở trong bởi chạy thả. Ta kê chìa một lúc thất nè không chồng nào mà rơi rưu bí rơi nè. Đài trời cầm chạp tí. Trong ba này dễ thả. Đã mấy ca bí ở phía ca bí phải chỉ chuôn rộp liền nè. Và chạm mạch trời cầm chạp mà rơi rưu bí rơi nè. Có trời tay cầm chạp đài. Chẳng xong nè sẽ đáp ở trước mắt. Bà nè mình cho ruông bằng phần sân tỷ việc tí. Nè mình mến chứ cố đau nè ca cầm chạp tí. ចំពោះការព្រមាននេះត្រូវបានលោកបណ្ឌិតមីនីអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមកម្ពុជាបានបង្ហាញការព្រួយបារម្ភជាខ្លាំងពីពេលនេះរហូតដល់ឆ្នាំ2018ក៏ប៉ុន្តែលោកបានបញ្ជាក់ថាក្នុងនាមជាអ្នកវិភាគនិងអ្នកសិក្សាស្រាវជ្រាវសង្គមលោកនឹងមានការប្រុងប្រយ័ត្នជាងមុននៅក្នុងការធ្វើអត្ថាធិប្បាយនានាពិសេសទាក់ទងទៅនឹងបញ្ហាសង្គ្រាម គូជំជូនថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី26ខែមិថុនានេះបានរំលឹកឡើងវិញនៅទីតាំងសំខាន់ៗចំនួន7ដែលជាទីតាំងនៃអនុសាវរីយ៍របស់លោកនិងយុទ្ធមិត្តបួនអ្នកទៀតរួមមានលោកនុចថនលោកញ៉ាក់ហ៊ុនលោកស៊ូកឹមស្រៀងហាលសាញ់និងលោកប៉ាប៉ោងអៀនដែលបានសម្រេចចិត្តភៀសខ្លួនចេញពីប្រទេសកម្ពុជាឆ្ពោះទៅកាន់ប្រទេសវៀតណាមដើម្បីស្វែងរកការគាំទ្រពីប្រទេសជិតខាងមួយនេះឲ្យជួយវារំលំរបបប្រល័យពូជសាសន
ដែលមានទីតាំងនៅក្នុងប្រទេសកម្ពុជានិង5កន្លែងស្ថិតនៅក្នុងប្រទេសវៀតណាម ក្រុមគ្រួសារសពលោកបណ្ឌិតកំបីនឹងរៀបចំពិធីបន់ខួបគម្រប់មួយឆ្នាំនៃការបាញ់សម្លាប់លោកកំបីនៅថ្ងៃទី10កក្កដានៅស្រុកកំណើតនាខេត្តតាកែវសូមបញ្ជាក់ថាថ្ងៃទី10កក្កដាខាងមុខគឺជាគម្រប់មួយឆ្នាំគត់ដែលលោកកំបីត្រូវបានគេបាញ់សម្លាប់នៅក្នុងស្តាមម៉ាតស្តុបបូគូហើយជិតមួយឆ្នាំមកនេះគឺមានតែឈ្មោះជួបសម្លាប់តែម្នាក់គត់ដែលអាជ្ញាធរអះអាងថាជាឃាតករបាញ់សម្លាប់លោកកំបីជួបសម្លាប់នេះត្រូវបានត
ដោយសារតែរដ្ឋាភិបាលដាក់បីស្នើក៏អញ្ជើញរដ្ឋមន្ត្រីក្រសួងការងារលោកអិតសំហេញទៅឆ្លើយបំភ្លឺនៅរដ្ឋសភាជំវិញករណីមិនអោយកម្មកកម្មការនីបានជួបសម្រាប់គ្រប់គ្រាន់ទៅបោះឆ្នោតខុសសង្កាត់កាលពីថ្ងៃទី4មិថុនាកន្លងទៅលោកសុនឆៃប្រធានក្រុមអ្នកដំណើរការនៃបកប្រឆាំងបានគូបញ្ជាក់ថាក្រុមដំណាងរាស្ត្រចង់អោយលោកអិតសំហេញចូលទៅបំភ្លឺនៅរដ្ឋសភានាសប្តាហ៍ក្រោយនេះតែម្ដង កាលពីថ្ងៃពុធលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលឹកខួប40ឆ្នាំនៃការតស៊ូរបស់ខ្លួនរំដោះប្រទេសចេញពីរបបប្រល័យពូជសាស្ត្រចំណែកថ្ងៃទី22មិថុនាលោកអេងឆៃអ៊ឹងមន្ត្រីជំនិតរបស់លោកសំរងស៊ីបានចេញមុខរំលឹកថាវាគឺជាខួបនៃការចាប់ផ្ដើមតស៊ូនយោបាយរបស់លោកសំរងស៊ីថ្ងៃទី22មិថុនាកាលពីឆ្នាំ1996ខែទី28មិថុនាកាលពីឆ្នាំ1997លោកសំរងស៊ីត្រូវបានគេបណ្ដេញចេញពីរដ្ឋសភាជាលើកដំបូងក្នុងនាមជាអ្
ដែលបានបង្កើតឡើងដោយអង្គការសហប្រជាជាតិនៅក្នុងប្រទេសកម្ពុជាផងដែរនេះបើតាមលោកអេងថៃយិនយើងស្ដាប់បានសំណប់ ថ្ងៃទី25ខែមិថុនាឆ្នាំ1989គឺជាថ្ងៃដែលរដ្ឋសភាខ្មែរបានដេញលោកសំរងស៊ីចេញពីសមាជិករដ្ឋសភាដែលខកច្បាប់ហើយក៏ជាថ្ងៃចាប់ផ្ដើមនៃការតស៊ូនយោបាយអហិង្សាដើម្បីឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជានេះគឺជាការរំលឹករបស់លោកអេងឆៃអៀងមន្ត្រីជំនាញរបស់លោកសំរងស៊ីនៅថ្ងៃទី22មិថុនាឆ្នាំ2017នេះលោកអេងឆៃអៀងដែលបច្ចុប្បន្នមានតួនាទីជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងជាមនុស្សដ៏គួរ
ក្នុងអាណត្តិទី លោកអេងឆៃអៀងដែលបានសរសេរនៅលើគណនី Facebook របស់លោកថាកាលនោះគឺជាការចាប់ផ្ដើមនៃការតស៊ូនយោបាយដោយអង្គការរបស់លោកសំរងស៊ីដើម្បីឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជាពោលគឺនៅឆ្នាំ 1908 គណៈបកប្រឆាំងបានអស្សនៈរដ្ឋសភាចំនួន 15 កៅអីបន្តមកនៅឆ្នាំ 2003 បានកើនដល់ 21 កៅអីឆ្នាំ 2013កើនដល់ 53 កៅអីនិងចុងក្រោយកាលពីឆ្នាំ 2013 កើនដល់ 55 កៅអី
ជំនួនបួនលើករួចមកហើយគឺនៅឆ្នាំ1998លោកសំរងស៊ីត្រូវបានគេបណ្ដឹងចេញពីរដ្ឋសភាកម្ពុជាចំនួន4លើករួចមកហើយគឺនៅឆ្នាំ1995ឆ្នាំ2005ឆ្នាំ2016និងឆ្នាំ2017កន្លងទៅនៅមុននេះលោកសំរងស៊ីដែលកំពុងស្ថិតនៅឯសហរដ្ឋអាមេរិកបានប្រកាសពីបំណងចង់វិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញដើម្បីចូលរួមប្រគល់ប្រជែងតំណែងនាយករដ្ឋមន្ត្រីជាមួយនឹងលោកហ៊ុនសែននៅឆ្នាំ2018ខាងមុខប៉ុន្តែរដ្ឋាភិបា
ក្នុងនោះមានតែជាង 7,800,000 សែនអ្នកប៉ុណ្ណោះដែលបានចុះឈ្មោះរួចដូច្នេះមានន័យថានៅមានពលរដ្ឋខ្មែរដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតប្រមាណជា 1,800,000សែនអ្នកដែលត្រូវចុះឈ្មោះនៅក្នុងឆ្នាំ 2017នេះដើម្បីឲ្យពួកគេមានសិទ្ធិចូលរួមការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំក្រោយ ចាប់ពីថ្ងៃប្រហ័សទី22មិថុនាដល់ថ្ងៃទី23មិថុនាខាងមុខភ្លៀងនឹងបន្តធ្លាក់រីកប៉ាយពីមជ្ឈុំទៅបង្គួរក្នុងក្របខណ្ឌនៅទូទាំងប្រទេសកម្ពុជានេះបតាមការព្យាករណ៍អាកាសធាតុរបស់ក្រសួងធនធានទឹកក្រសួងក៏បានក្រែនរំលឹកដល់អ្នកនេសាទនិងអ្នកធ្វើដំណើរតាមសមុទ្រឲ្យបង្កើនការប្រុងប្រយ័ត្នខណៈខេត្តនៅតំបន់មាត់សមុទ្រអាចនឹងមានភ្លៀងធ្លាក់ខ្លាំងធ្វើឲ្យរលកសមុទ្រមានកម្ពស់ខ្ពស់ខ្ពស់
ដែលជាសមាជិកបណ្ដាញប្រសងឯករាជ្យដើម្បីជិះរដ្ឋសង្គមប្រចាំនៅខេត្តបាត់ដំបងតុលាការខេត្ត សូមរំលឹកថាអតីតប្រសងហនសុផានីត្រូវបានសមាជិកខេត្តបាត់ដំបងចាប់ខ្លួននឹងផ្សឹកការពីរឿងសឹកថ្ងៃពុធបន្ទាប់ពីបានបង្ហោះលើ Facebook ព្រះសង្ឃព្រោះមែនតែនទៅអតីតព្រះសង្ឃហនសុផានីត្រូវបានអប់រំណែនាំរួចរាល់ហើយចំពោះការបង្ហោះរូបកំភ្លើងលើ Facebook នេះបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយ Cambodia ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលដល់ការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ ការឈឺសន្លាក់ Cambodia ជាផលិតផល PPM និង Confirel ដែលចែកចាយដល់ក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវេយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គាំទ្រដល់ភ្ញៀវជាតិនិងអន្តរជាតិ គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីគំនិតរីកចម្រើន សាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សូមលើកទឹកចិត្តរាល់ការអធិស្ឋានទាំងឡាយនៅក្នុងសង្គម ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃការកកស្ទះចរាចរណ៍នៅក្នុងប្រទេសកម្ពុជាជាពិសេសរាជធានីភ្នំពេញបានផ្លាយជាទម្លាប់ទៅហើយពេលខ្លះនៅវេលាព្រឹកខណៈប្រជាជននិងមន្ត្រីចេញទៅធ្វើការសោះចេញទៅសាលាអាជីវករចេញទៅទទួលទានតាមទីកន្លែងផ្សេងៗថ្ងៃខ្លះស្ទះមួយថ្ងៃពីរដងនៅកន្លែងមួយចំនួនថ្ងៃខ្លះស្ទះមិនរើសពេល ស្ថានភាពបែបនេះគឺជាការប្រឈមគួរឲ្យបារម្ភសម្រាប់ចរាចរណ៍កម្ពុជាបច្ចុប្បន្ននិងទៅអនាគតជុំវិញបញ្ហានេះគេសង្កេតឃើញថាបុគ្គលមួយចំនួនបានស្ម័គ្រចិត្តចូលរួមសម្រួលចរាចរណ៍នៅតាមដងផ្លូវដែលមានការកកស្ទះជាពិសេសទប់ស្កាត់សកម្មភាពល្មើសច្បាប់ចរាចរណ៍តែសមត្ថកិច្ចមិនឯកភាពសូមស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលដូចតទៅ ដំណោះស្រាយដែលយើងសិក្សាមួយទៅតាមបទពិសោធន៍ការ
ដែលកិច្ចជួបការទីណាស់ដូចជាតាមឡើងក្រុងរបស់ខ្លួនហើយនឹងការរៀបចំផែនការរួមនៅក្នុងទីក្រុងរបស់ខ្លួនដូចជាទីក្រុងណោះនៅតាមទីក្រុងហើយយើងទីវិជ្ជាជននឹងការគ្រប់គ្រងនៅក្នុងទីក្រុងហើយ ចំនួនទីជនដែលប្រមូលផ្ដុំនៅក្នុងក្រុងកដាក្រុងនេះជាដំណោះស្រាយរយៈពេលវែងដែលអាចនឹងឈានដល់កាត់បន្ថយការកកស្ទះដែលកំពុងកើតឡើងពីមជ្ឈមណ្ឌលជាតិបន្ទាប់ពីលើកឡើងពីកំណើនចរាចរណ៍ដែលបណ្ដាលមកពីការកើនឡើងនៃយានយន្តដ៏គំហុកលោកអៀចរិយានាយកវិទ្យាស្ថានសុវត្ថិភាពចរាចរណ៍បានបង្ហាញពីដំណោះស្រាយរយៈពេលវែងដើម្បីបញ្ជាការកកស្ទះចរាចរណ៍លោកអៀចរិយាបន្ថែមសម្រាប់បច្ចុប្បន្ន ដែលការនឹងស្តុកវិជារៀងនៃតំបន់ខ្សែមួយបង្កើតហើយការដាក់សមត្ថកិច្ចដើម្បីជួយជំរុញចរាចរណ៍ក៏វិជារៀងមួយល្អដែរប៉ុន្តែយើងមើលឃើញពីខ្វះចន្លោះច្រើនដូចជានៅចំណុចសំខាន់ហើយនៅកន្លែងដែលមានកកស្ទះច្រើនហ្នឹងយើងឃើញថាជាតិដូចជាប្រព័ន្ធទេលេកាសមត្ថកិច្ចក៏ពុំមានវត្តមាននៅតាមគ្រប់គ្រាន់ក្នុងការជួយជំរុញចរាចរណ៍ ជុំវិញភាពរញ៉េរញ៉ៃដែលបានកើតមានជារៀងរាល់ថ្ងៃលោកមនិតឈុតបន្ទងអ្នកស្រាវជ្រាវបញ្ហាសង្គមវប្បធម៌និងអប់រំលើកឡើងពីហេតុផលដែលក្រុមបុគ្គលខ្លះមិនមែនជាសមត្ថកិច្ចចេញមកសម្រួលចរាចរណ៍ មូលហេតុនេះហើយបានជាធ្វើឲ្យបុគ្គលខ្លះដែលជាជនសាមញ្ញក៏មាន ក្នុងសកលលើតាមក្រុមហ៊ុនក៏មានហើយក៏ជាអ្នកសារព័ត៌មាននៅជាគ្រីសុនមួយហ្នឹងមានក្រុមស្ម័គ្រចិត្តពួកគាត់ហ្នឹងក៏ធ្វើការធ្វើនេះខ្ញុំគិតថាប្រហែលជាគាត់ទុះចិត្តពេកប៉ុន្តែត្រួងពេកទៅមើលឃើញអាសភាពរញ៉េរញ៉ៃក្នុងការធ្វើចរាចរណ៍រួមទាំងជិះពីច្រាំងផងជិះអត់ដឹងទិសរបស់ហ្នឹងវានេះពេកហើយជាគាត់តឹងចិត្តពេកអញ្ចឹងវាអាចថាជាក្រុមគ្រីសុនមួយឬក្រុមផ្សេងហ្នឹងអាចធ្វើដោយខាងពាក់ផ
ដោយការសាកល្បងរបស់អ្នកណាម្នាក់ដើម្បីឲ្យធ្វើលើករឿងមួយក៏បញ្ញារំខានការកកស្ទះចរាចរណ៍ហ្នឹងលំមដល់ពេលដែលយើងគេហៅថាបើកយុទ្ធនាការដូចជាកន្លងមករដ្ឋាភិបាលស្រាប់តែយុទ្ធនាការរឿងការបង្ការរឿងយានរយៈពេល 6 ខែហ្នឹងដោយនិយាយពីកត្តាមួយចំនួនគឺភ្លើងចរាចរណ៍ខ្លះមិនដំណើរការការកើនឡើងយានយន្តផ្លូវតូចចង្អៀតអេរីយ៉ាបត់អ្នកបើកបរប្រជែងគ្នាមិនគោរពច្បាប់ចរាចរណ៍លោកឆៃសុផលសាស្ត្រាចារ្យផ្នែកសារព័ត៌មានបានបង្ហាញហេតុផលជំវិញការជួយសម្រួលចរាចរណ៍ពីសាធារណជន ចំណុចមួយដែលនិយាយអំពីរឿងការជួយសម្រួលពីសាធារណជនខ្ញុំឃើញថាវាក៏ជាសប្បុរសធម៌មួយដែរគឺជាទឹកចិត្តក្នុងការលើកស្ទួយជួយជំរុញសម្រួលចរាចរណ៍ក៏ប៉ុន្តែមានកន្លែងខ្លះគឺចំណុចខ្លះជាបុគ្គលរបស់ខ្ញុំឃើញថាកិច្ចការងារខ្លះវាពាក់ព័ន្ធទៅនឹងអាជ្ញាធរដូច្នេះវាពិបាកពីពួកយើងមិនអាចអត់សាងយើងអត់មានសមត្ថកិច្ចក្នុងការទៅឃាត់ អាចជំរុញគេគូយើងជាជនស៊ីវិលឧទាហរណ៍ថាគេជាពិសេសឧទាហរណ៍ណាសត្វតែយើងទៅជាឲ្យគេត្រឡប់ទៅវិញគេសួរយើងថាយើងជានរណាមកវិញណាអញ្ចឹងការវាអាចមានបញ្ហាផ្ទុះស្រ័យគេយើងមិនដឹងមានផ្លូវច្បាប់ណាការពារទេអញ្ចឹងរឿងពាក់ព័ន្ធទៅនឹងសន្តិសុខរឿងពាក់ព័ន្ធនឹងសណ្ដាប់ធ្នាប់ គឺចាំបាច់ត្រូវតែតែជាមួយនឹងអាជ្ញាធរដែនដីហើយបើសិនជាមិនមានការអនុញ្ញាតទេខ្ញុំគិតថាតាមផ្លូវច្បាប់គឺយើងមិនអាចធ្វើបានបាទជាមួយគ្នានេះលោកអៀចារ្យាបានលើកឡើងជាឧទាហរណ៍ពីទស្សនវិជ្ជាមហាជនចូលរួមសម្រួលចរាចរណ៍នៅបរទេស ក៏ពីនៅប្រទេសជើងទៀតសម្រាប់ប្រទេសជើងប្រទេសជប៉ុនប្រទេសកូរ៉េក៏ជាបុរសគេមានការចូលរួមក្នុងការស្ម័គ្រចិត្តជួយជំរុញចរាចរណ៍នៅតំបន់ជនជនតំបន់សាលារៀនជាពិសេសជនដែលមានវ័យចំណាស់ឬក៏ឪពុកម្ដាយដែលមានកូនទៅរៀននៅសាលារៀនគាត់ចូលរួមស្ម័គ្រចិត្តដាក់ទីនេះជួយជំរុញចរាចរណ៍ដែរតែនេះគិតថា ហើយប្រទេសកម្ពុជាយើងជាប្រទេសកំពុងអភិវឌ្ឍហើយជាបរិបទក៏មានវប្បធម៌ក្នុងការជួយគ្នាទៅវិញទៅមកយ៉ាងណា
ទីនេះគឺតារាសាមាគាត់គួរតែលើកទឹកចិត្តឲ្យយុត្រត់ជុំរួមចំណែកក្នុងការជួយជំរុញចរាចរណ៍ណាគួរអីសមត្ថកិច្ចសំខាន់ក៏មានសមត្ថភាពនៅនឹងមានចំនួននៅមានកម្រិតដែរទាំងការចូលរួមពីវិជាវរៈវិជារឿងមួយល្អផ្សេងអ្វីក៏ផ្សេងបញ្ហាប្រឈមក្នុងទឹកទឹកមានប្រចាំថ្ងៃលោកមនិតឈុតមិនថងមិនតគឺគួរតែដំណាក់ការនេះប្រកាសឲ្យសំហើយយើងធ្វើឲ្យខុសខុល ប៉ុន្តែចំណាត់ការវិធានការការអនុវត្តជាក់ស្ដែងជាមួយនឹងសម្ភពលីនៃបទល្មើសជីវចរាឬក៏ការជិះដែលមិនគោរពគន្លងផ្លូវមិនគោរពចរាចរណ៍ក្នុងសញ្ញានោះវាច្រើនអញ្ចឹងយើងមើលថាថាដូចជាអ្នកជំនឿម្នាក់ដែលត្រូវសង្គ្រោះបន្ទាន់សាប់តែគាត់យើងចាក់ថ្នាំឬឲ្យលាបថ្នាំបារ៉ាទេសមុទ្រមកគ្របឯហ្នឹងវាអត់ខាតសមនឹងអ្វីដែលអ្នកជំនឿនឹងត្រូវការសង្គ្រោះបន្ទាន់នេះជាអ្វីដែលខ្ញុំបានឃើញការពីពេលថ
ដោយគ្រាន់តែផ្ដល់ការណែនាំនិងបណ្ដុះបណ្ដាលរយៈពេលខ្លីដល់ពួកគេ ហើយក៏ថាកិច្ចអបជាការគ្រប់គ្រងរបស់ពួកគាត់ទៅជាការបណ្ដុះបណ្ដាលបណ្ដុះបណ្ដាលសំរិយឯងហើយទៀតនឹងគិតថាមានការតែល្អពិសារពួកឯងការជួយពួកគាត់វាអាចនឹងដោះស្រាយបញ្ហាដែលជាបន្ទាន់ផ្សាយហ្នឹងហើយជាមួយកិច្ចគាត់មានចំនួនមានកំណត់សំរន់អាចដោះស្រាយបញ្ហាតាមគ្រប់ទីកន្លែងហ្នឹងហើយដូចជាការអបកាសអបជាបរិបទអ្វីគេរួមផ្សាយបញ្ហាសង្គមបញ្ហាសហគមន៍របស់គាត់លោកឆៃសុផល ចង់ឲ្យប្រជាពលរដ្ឋដែលជាអ្នកបើកបរគោរពច្បាប់ចរាចរណ៍និងកាត់បន្ថយបរិមាណអ្នកគ្រប់អាយុដែលអាចបើកបរបាន ពីជាប្រវត្តិណៃគឺអ្នកដែលជាយានយន្តដូចជាមិនលើអញ្ចឹងគឺត្រូវតែនាំគ្នាគោរពប្រសិនណាបើយើងម្នាក់ម្នាក់អញ្ញាតហើយយើងម្នាក់ម្នាក់អួតតែខ្លួនថាជាអ្នកដែលរស់នៅក្នុងសង្គមមួយដែលមានវិន័យបើខ្លួនឯងអត់មានវិន័យក្នុងការបញ្ជាយានយន្តទៅហើយទៅយើងក៏មានវិន័យលើមកអញ្ចឹងអ្នកដែលបញ្ជាយានយន្តគឺត្រូវតែគោរពថាភ្លើងសញ្ញាចរាចរណ៍ឯងកត្តាមួយទៀតខ្ញុំអាចជួយប្រសិនវាអាចទេគឺនៅស្រុក គឺឲ្យគ្រប់អាយុបានគេឲ្យបញ្ជាយានយន្តហើយជាពិសេសគឺរថយន្តឃើញក្មេងៗចំនួនគាត់នៅក្រោមអាយុ18ឆ្នាំដូច្នេះគាត់មានសិទ្ធិក្នុងការបើកឡានបើកអីចឹងដូច្នេះវាក៏ជាការបើសិនឲ្យយើងកំណត់អាយុបែបនេះតើតែគ្រប់អាយុធ្វើបានជាបញ្ជាយានយន្តបានអាហ្នឹងគឺក៏ជាការរួមចំណែកក្នុងការកាត់បន្ថយនៃចំនួនយានយន្តនៅលើដងផ្លូវដល់ចង្អៀតនេះដែរ លោកមន្តឈុតមន្តថងបន្តផ្ដល់ហេតុផលពីវត្តមានអ្នកស្ម័គ្រចិត្តឈរបញ្ជាចរាចរណ៍ជំនួសសមត្ថកិច្ច ពីការពិតវាចោលតែពលិសចរាចរណ៍ដែលមានការបណ្ដុះបណ្ដាលការពង្រៀនពីច្បាប់ចរាចរណ៍ពីរបៀបធ្វើចរាចរណ៍ហ្នឹងបានមានសមត្ថកិច្ចគ្រប់គ្រាន់ដែលធ្វើទៅវាបង្ហាញពីភាពស្របច្បាប់ថាពីរបៀបមួយដែលត្រូវធ្វើយ៉ាងម៉េចប៉ុន្តែករណីនេះករណីដែលដូចជាបានលើកខាងដើមគឺករណីមួយដែលចំណាត់ការរបស់អាជ្ញាធរហាក់ដូចជាមិនឆ្លើយតបទៅនឹងបណ្ដឹងហ្នឹងហើយបានធ្វើឲ្យពួកប្រជាជនយើងទីក្រុងខាងលើមិនហ្នឹងគាត់ប
ដែលមានសាប់នឹងបង្កើនសកម្មភាពដើម្បីឲ្យឆ្លើយតបទៅនឹងអាភិជាចរាចរណ៍ដែលកំពុងស្ថិតមានហើយបើសិនជាករណីចាំបាច់ យើងអាចធ្វើមើលឥឡូវនឹងយើងមើលកន្លងមកយើងមានសលីសមានអីហោហាយើងមានកងសន្តិសុខនៅតាមខណ្ឌតាមអីចឹងឥឡូវនេះយើងគួរទៅឲ្យមានក្រុមសម្បត្តិធ្នាប់ឬចរាចរណ៍អីបន្ថែមទៀតទេបើសិនជាភាពចាំបាច់ចឹងបើសិនជាមានអាហ្នឹងខ្ញុំគិតថាមហាជនឬក៏ខាងអ្នកសាព័ត៌មានហ្នឹងមិនចាំបាច់ចូលទៅលូកលាន់អីជាមួយនឹងកិច្ចការទាំងអស់ហ្នឹងគ្រាន់តែអាចថតឲ្យខ្សែថតឲ្យណែនាំប៉ុន្តែមិនចាំបាច់ចូលទៅធ្វើដូចគេសុនម
ແລະກວດຊ່ວຍປັນຫາຈຸມຫນ່ວຍວິທະສາດແຕ່ຕາຍແຕ່ມີການສັ່ງສົມຕິດກວດໂດຍຊິແນ່ຄ້າກວດປາຈະຈັດເຈງກວດໂດຍກວດໃຫ້ຍັງມີປະຕິກຳທີ່ແນ່ຄ້າບໍ່ລະມືມັນຈະຖືເປັນກວດມັນຈະຈະຊິແນ່ກໍຕ້ອງກວດໃນໃນໃນຕັດຕົວກວດໂດຍກວດຊິແນ່ຊື່ຊິຍຸດແນ່ຈັບຂ້ອງແນ່ມີຍັງມີຈຸດຂ້ອງນັ້ນໄດ້ຕ້ອງໄປຫາຮຽມອອກຄອບທີ່ກວດໄດ້ຊື່ລະດາຕາມຕ້ອງໄປ
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បតយកាពីមុននៅពេលចេញទូរនេសាទគឺចេញទៅបាត់គ្មានមធ្យោបាយតេតតងមកដីគោកទេបើបានសក់បានវិលមកវិញបើជួបគ្រោះថ្នាក់ធម្មជាតិក៏គ្មានអ្នកដឹងតែក្នុងពេលបច្ចុប្បន្ននេះអ្នកនេសាទសមុទ្រមានភាពងាយស្រួលជាងមុនពីព្រមមានទូរសាពតេតតងគ្នាមានការព្យាករណ៍អាកាសធាតុក្រាន់ស្ដាប់ឲ្យដឹងពីព្យុះនិងភ្លៀង តាមខេត្តកែបតំបន់ទេសចររបស់នេសាទសមុទ្រចិញ្ចឹមពលរដ្ឋច្រើនរយគ្រួសារណាសូមស្ដាប់បទជការដែលរៀបចំជូនដោយអឹមណាវិនជាទម្លាប់នៅវេលាម៉ោង 7:00 ព្រឹកទូកនេសាទបានមកច្រាំងនេះជាពេលវេលាដែលអ្នកនេសាទបានយកផលនេសាតដែលមានក្តាមបង្គាមឹកទៅលក់ដូរជាប្រាក់សម្រាប់ការនេសាទសមុទ្រជាលក្ខណៈគ្រួសារអ្នកនេសាទក្តាមផ្សេងបង្គាផ្សេងត្រីផ្សេងនិងមឹកផ្សេងពីព្រោះការនេសាតត្រីសមុទ្រ គេប្រើឧបករណ៍នេសាទខកខកគ្នានៅផ្សារក្តាមក្នុងខេត្តកែបអ្នកនេសាទមិនបាច់លក់ផលនេសាទដែលខ្លួនរកបានដោយខ្លួនឯងនោះទេនៅទីនោះមានម៉ួយចាំទិញលក់បន្តបើចំថ្ងៃជប់សម្រាប់បន់ទៀនឬចុងសប្តាហ៍វិញអ្នកទេសចរច្រើនណាស់ដែលបានទៅលេងខេត្តកែបហើយពួកគេបានទិញក្តាមទិញមឹកទិញបង្គាដែលគេហៅថាគ្រឿងសមុទ្រនោះមកទទួលទៀនបាទថ្ងៃបុណ្យអាចលើកបានឲ្យ 1,000 บาทบุญเมินบุญเมินแปมบารังไงธรรมดาใบเมินแปมนั่งไงบนคลายยังไงให้บังไอ้ช่วยยังมัวเฮงเป้าไอ้ดีอัติจะสนองกาครองนี่นะบ่ามูสมูตนาก็ทำอัดเงาเนื้อไปแต่กอดปรับชมูรบกอดกอดสาวอีพองให้บังอับคนไอพองหลบเตยจีเนียนิสานมันเนี่ยได้บานจำนายเปี๊ยสังปิ้งมวยชีวิตบกอด នៅលើសមុទ្រតែនៅក្នុងវ័យជិត50ឆ្នាំគាត់បានសម្រាកចុះទូកនេសាទនៅផ្ទះហើយនៅពេលនេះតែគាត់តែងតែទៅឈរមាត់សមុទ្រជាប្រចាំថ្ងៃដើម្បីទទួលកូនប្រុសរបស់គាត់ត្រឡប់មកពីនេសាទវិញកូនប្រុសកំឡោះរបស់គាត់ពីរនាក់បានចុះទូកនេសាទបន្តពីគាត់នៅពេលនេះនៅព្រឹកមួយកូនរបស់គាត់នេសាទបានក្តាមប្រមាណជា20 គីឡូក្រាម បាទខ្ញុំជប់ចុះហើយសូមជួយនោះប៉ុន្តែនេះបើយើងនៅឡាយហ្នឹងបកូនមានដៃពុនទៅយើងបើអត់រស់យើងមកនេះហូបយើងមានតែយើងចុះរស់ទៀតឡូកូននេះរស់ចាំទៅពីនេះសាទធ្វើអីបងនឹងអ្នកយើងនៅកែបអត់នឹងធ្វើអីនៅកែបខាងនេះសាទខ្ញុំធ្វើស្រូវធ្វើស្រែអីបាទបាទធ្វើធ្វើបណ្ដាស្រូវហូបតិចតួចហូបបានមកលោកខេងពៅដែលជាអ្នកនេសាទមានបទពិសោធន៍និយាយថាបន្តពីទូកនេសាទបុកច្រាំងហើយជីវិតអ្នកនេសាទមិនទំនេរនោះទេគឺត្រូវសម្
ជាទម្លាប់បើការសម្អាតមើងអត់ទាន់ពេលវេលាអ្នកនេសាទត្រូវចុះទូកនេសាទវិញនៅក្នុងថ្ងៃដដែលគឺនៅវេលាម៉ោង 3 ឬម៉ោង 4ល្ងាចក៏ប៉ុន្តែបើសម្អាតមើងមិនទាន់នោះទេគឺគេរងចាំរហូតដល់ថ្ងៃបន្ទាប់ទើបចុះនេសាទសម្រាប់គ្រូសាលោកពើដែលមានកូនពីរនាក់ជាអ្នកនេសាទការសម្អាតមើងគាត់ត្រូវជួយគេបាទនេះយើងថាយើង ແມ່ນຊົວກາຊົວອິມຣານຖານຍັງມາຍັງເຖີຕອນຍັງອາດມອງ 3 ເຈິງຈິງຕອນຍັງຈິງຍັງມາຍັງຈິງຕອນຍັງອາດລຸມລາມອັນຍັງຈິງໂຕຕິດຊົວເກດດາກະຖານຍັງຊົວຖານກະໄປຍັງຊົວນາມໄປຍັງມອງກະດາມໃຫ້ມອງໄຖຕຶກສາບຍັງຄົບຄືເດີ້ບາແມ່ອະນວງເລີຂອມໂດຍຄືນີ້ អនុងវិញហ្នឹងអាយើងយកមកគូកចងឲ្យបួនខ្សែហ្នឹងហើយវាមានលើខ្ញុំថមទៅយ៉ាងមួងខៃទឹកសាបដែរណាបាទហ្នឹងហើយគណៈភ្នាក់ងារ9ហ៊ុនណាស់ក្នុងហ្នឹងណាបាទមានឈុំការនេសាទក្តាមអ្នកនេសាទត្រូវធ្វើដំណើរចូលទៅសមុទ្រឆ្ងាយឆ្ងាយពួកគាត់ត្រូវបើកទូកនេសាទប្រមាណជា 2 ម៉ោងទើបទៅដល់កន្លែងនេសាទជាមួយនឹងទូកនេសាទដែលគ្មានដំបូលនិងមិនសូវជាធំនោះអ្នកនេសាទត្រូវស្នាក់នៅកណ្ដាលសមុទ្រ
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI កម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ហើយចាប់ពីម៉ោង 8:30 នាទីព្រឹកតទៅគឺជាព័ត៌មានខ្លីដែលនឹងជម្រាបជូនលោកអ្នកស្ដាប់នៅរៀងរាល់មួយម៉ោងម្ដងខ្ញុំសូមអរគុណសំសិហាដែលបានជួយបញ្ជាផ្នែកបច
គុណនិងសូមជម្រាបលា